អ្នកវិទ្យាសាស្ត្របានចេញសេចក្តីប្រមានចំចំថាតើថ្ងៃខាងមុខពិភពលោកនឹងជួបរលកកម្ដៅយ៉ាងធ្ងន់ធ្ងរនិងរដូវរងាដ៏សែនត្រជាក់ជាទីបំផុតសវាកម្មប្រិមត់វិលមកកាននេតិព័រមានបាទជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិមត់ពេញຈັດនឹងការផលិតជាវីដេអូសូមកុំភ្លេចចុចពាក្យ Subscribe ក៏ដូចជា Follow Page មកអ្នកមួយផង អ្នកជំនាញបានประเมินថារលកកម្ដៅខ្លាំងនិងរដូវរងាដ៏សែនត្រជាក់អាចក្លាយជារឿងកាន់តែអាក្រក់ឡើងៗដែលអាចតែបង្រើបំរួលនៅក្នុងអាកាសធាតុទាំងមូលសីតុណ្ហភាពឡើងដល់48អង្សា C បានបោកកងវិប្រហារពីភពពេញទ្វីបអឺរ៉ុបទាំងមូលដែលបង្កឲ្យមានភ្លើងឆេះព្រៃដ៏បំផ្លិចបំផ្លាញនៅក្នុងតំបន់ទេសចរដ៏ពេញនិយមរបស់ប្រទេសក្រិច ក្រមអ្នកស្រាវជ្រាវបានជឿជាក់ថាសីតុណ្ហភាពលើស40អង្សាសេដែលគេជួបប្រទេសគឺជាលើកដំបូងនៅចក្រភពអង់គ្លេសកាលពីឆ្នាំមុននឹងក្លាយទៅជារឿងដដាលដដាលលូត្រាតែការបំភាញអូស្មានផ្ទះកញ្ចក់ត្រូវបានកាត់បន្ថយបាទការប្រើប្រាស់ទន្ទឹមនោះបាទ អង្គការអង្កេតមើលសាតានភាពពិភពលោកដែលជាក្រុមអ្នកវិទ្យាសាស្ត្រមកពីចក្រភពអង់គ្លេសនិងហូឡង់បាននិយាយថារលកកម្ដៅនឹងកាន់តែធ្ងន់ធ្ងរហើយញឹកញាប់រហូតដល់យើងបញ្ឈប់ការដុតអ nthane fossil ការស្រាវជ្រាវរបស់ពួកគេបានបកបញ្ញាញថាបាល់គ្មានបម្រែបំរួលអាកាសធាតុដែលបង្កឡើងដោយមនុស្សទេនោះ រលកកម្ដៅនៅអឺរ៉ុបខាងត្បូងក៏នៅមិនអាចធន់ធ្ងរបែបនេះនោះដែរពួកគេបានបន្ថែមទីថារលកកម្ដៅដកអាក្រក់នឹងកើត15ឆ្នាំម្ដងនៅសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ិក10ឆ្នាំម្ដងនៅអឺរ៉ុបខាងត្បូងនិង5ឆ្នាំម្ដងនៅប្រទេសចិនចំណែកលោកស្រីបាលីសស្តេផែនសាស្ត្រាចារ្យវិទ្យាសាស្ត្រទីបនៅសាកលវិទ្យាល័យរីតឌីង បាននិយាយថាអាកាសធាតុខ្លាំងនៅអឺរ៉ុបខាងត្បូងមិនមែនជារឿងថ្មីនោះទេរលកកម្ដៅនឹងកើតឡើងលើសមួយដឺក្រេម្ដងទៀតក្នុងរយៈពេល30ឆ្នាំទៅវិញបើគោលដៅនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីសត្រូវបានសម្រេចក៏ដូចនោះគូបញ្ជាក់ជូនផងដែរថាខែមិថុនាគឺជាខែក្ដៅបំផុតនៅក្នុងកំណត់ត្រាពិភពលោកដោយប្រទេសចិន បានជួបប្រទេសថ្ងៃក្តៅបំផុតមិនធ្លាប់មានជាមួយនឹងសេតានហភាព42.2អង្សាសេបាទសំដៅ52.2អង្សាសេយោងប្រពៃដាលីមែលក្តៅណាស់បងប្អូនណាបាទក្តៅណាស់បាទបើលេងកម្ដៅឡើងទៅដល់52.2អង្សាសេឲ្យបងប្អូនបាទគឺក្តៅនេះគឺក្តៅក្តៅបាទនៅក្នុង văn bản ទេប្រិមត្តក្តៅបែបនេះបាទក្តៅខ្លាំងណាស់ ដូចជိုင်းតេកទូងបាទតแหน่งអាចថាបាត់បរមានប្រិយមិត្តក៏មានតែប៉ុណ្ណាដែរជាចុងក្រោយបាទសូមជម្រាបលាប្រិយមិត្តបាទ